ស្លម្ជូរស្លឹកអំពិលបាទបងប្អូននេះស្លឹកអំពិលយកមកហាន់នេះត្រីកញ្ចុះហើយនឹងត្រកួននេះបងប្អូននឹងយើងឃើញហើយស្លឹកអំពិលបងប្អូននេះស្លឹកអំពិលមានត្រីកញ្ចុះហើយនឹងកំពឹសបងប្អូននៅកំពឹសដំបូងយើងដាំទឹកឲ្យពុះនេះទឹកកំពុងពុះហើយបងប្អូនបន្ទាប់មកយើងដាក់ជុំប្រហុកហើយទៅប្រហុកដល់ហើយហើយយើងតមកយើងដាក់ស្លឹកអំពិលនេះស្លឹកអំពិលបន្តទៀតយើងដាក់ត្រកួនបងមកយើងដាក់ត្រីកញ្ចុះហើយនឹងកំពឹសបងប្អូនប
បន្តមកទៀតយើងដាក់ស្លឹកម្អមមកបងប្អូនដើមម្អមនេះចាំវាបានពុះហើយសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានតាមដានទស្សនាវីដេអូយើងខ្ញុំសូមប្រសិទ្ធពរជ័យសិរីសួស្តីជូនដល់បងប្អូនជួបប្រទះតែសេចក្តីសុខក្តីចម្រើនរកស៊ីចេះតែមានបានត្រជាក់ត្រជុំសុខដំរមនាសូមអរគុណនិងអរព្រះគុណ